សូមអគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះជបនិងក្រសួងកាងារកំពុងតែពិភាក្សាគ្នាអំពីការផ្ដល់ថ្ងៃសម្រាប់បន្ថែមដល់កម្មកវិស័យវិជ្ជាណភ័ណ្ឌដើម្បីទៅបោះឆ្នោតឃុំសង្កាត់នៅស្រុកកំណើតចំពោះសហជីពការពារកម្មកកការផ្ដល់ថ្ងៃសម្រាប់បន្ថែមនេះសំខាន់ណាស់ដើម្បីធានាថាកម្មកកម្មការនីមានពេលវេលាគ្រប់គ្រាន់នៅក្នុងការធ្វើដំណើរទៅបោះឆ្នោតបានគ្រប់គ្រប់គ្នាអមរជនាជូនព័ត៌មាន លោកហងពធានអ្នកនាំពាក្យកោចបោបានអះអាងប្រវត្តិបរិយាបរិយាអន្តរជាតិថាកោចបោចង់អប្រជាប្រទាំងអស់បានចូលរួមបោះឆ្នោតគ្រប់គ្រប់គ្នាព្រោះកម្រិតនៃការចូលរួមបោះឆ្នោតរបស់ពលរដ្ឋឆ្លុះបញ្ចាំងពីភាពជោគជ័យនៃការបោះឆ្នោតប៉ុន្តែយ៉ាងណាក៏ដោយចំពោះការផ្ដល់ថ្ងៃសម្រាប់បន្ថែមដល់កម្មកកម្មការនីកោចបោចាំបាច់ត្រូវពិភាក្សាជាមួយក្រសួងកាងារជាមុនសិនដោយផ្អែកទៅលើអង្គច្បាប់ផលប្រយោជន៍សម្រាប់ពល
ក្រុមប្រឹក្សាថ្ងៃទី24ឧសភានេះមានពាក្យ បណ្ដឹងចំនួន22ករណីត្រូវបានប្តឹងផ្ដាល់ដោយគណៈបកនយោបាយតាក់ទងទៅនឹងយុទ្ធនាការឃោសនាបោះឆ្នោតរយៈពេល5ថ្ងៃមកនេះនៅក្នុងនោះមានពាក្យបណ្ដឹងចំនួន15ត្រូវបានដោះស្រាយនៅថ្នាក់ឃុំសង្កាត់ប៉ុន្តែពាក្យបណ្ដឹងដែលគណៈបកប្រជាជនកម្ពុជាប្តឹងគណៈបកសង្គ្រោះជាតិករណីការរៀបរៀងការហែកក្បួនឃោសនានៅឃុំកោះអណ្ដែតក្នុងខេត្តតាកែវនោះនៅមិនទាន់ដោះស្រាយបាននៅឡើយទេករណីនេះកំពុងស្ថិតនៅក្នុងដៃរបស
ក្នុងឆ្នាំម្នាក់បានស្លាប់ខណៈមនុស្សបីអ្នកផ្សេងទៀតរងរបួសនៅក្នុងហេតុការណ៍បាញ់រះការពីយប់មិញនេះមនុស្សបីអ្នកដែលរងរបួសនោះពីរអ្នកគឺជានគរបាលនិងម្នាក់ទៀតជាពលរដ្ឋសាមញ្ញសមត្ថកិច្ចនៅមិនទាន់កំណត់មុខសញ្ញាខ្មៅកំភ្លើងនិងរោគមូលហេតុបាននៅឡើយទេគិតត្រឹមប្រតិភពនេះបើតាមសមត្ថកិច្ចខ្មៅកំភ្លើងស្លៀកពាក់ឯកសណ្ឋានបារ៉ាដែលតែយ៉ាងណាមិញសម្រាប់លោកឡៅរស្មីអ្នកនាំពាក្យក្រ
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនិងអង្គការសង្គមស៊ីវិលដើម្បីស្វែងរកដំណោះស្រាយដែលអាចជួយដល់ប្រជាពលរដ្ឋនិងសហគមន៍ក្នុងការរស់នៅប្រកបដោយសុខភាពនិងសន្តិភាពទីមួយគឺ ទីមួយគឺរំដែលទុកប្រសាសន៍ពីនឹងធ្វើការជាមួយនឹងសមាជិកជំនាញនៅក្នុងខេត្តកំពង់ឆ្នាំងដើម្បីចាត់វិធានការជាបន្តអំពីបញ្ហានេះណាចា៎ដល់ថាដើមហេតុនេះបានមានការបាញ់នេះចា៎យើងមិនទាន់អាចថាសន្និដ្ឋានថាយ៉ាងណាយ៉ាងណាទេគឺខ្ញុំមិនទាន់ឃើញនិយាយទេព្រោះតាមធម្មតាវាអាចជាគំនុំជាអីហើយវាប្រកួតជាមន្ត្រីរដ្ឋាភិបាលព្រៃឈើអញ្ចឹងគឺខ្ញុំមិនទាន់ឃើញសន្និដ្ឋានថាយ៉ាងណាយ៉ាងណាទេគឺសម
ឆ្នាំមុននឹងគឺមានមន្ត្រីរដ្ឋបាលប្រជាធិបតេយ្យគេបាញ់នៅក្នុងព្រៃស្លាប់មន្ទីរគឺលោកសៀងរងឥឡូវនេះក៏លោកកន្លែងនេះពុទ្ធិសនឹងក៏គាត់ទៅជាមន្ត្រីរដ្ឋបាលប្រជាធិបតេយ្យគេចូលទៅបាញ់នៅក្នុងកន្លែងនេះធ្វើការនឹងវាបាទមកក្នុងនោះហើយជាគួរឲ្យអំណរចិត្តធំណាស់សម្រាប់គូសាស្ត្រសពបាទ អគ្គនាយកឃឹមហុងដែលបានរៀបចំប្រសាសន៍របស់លោកឡាវរស្មីយើងងាកមកអបអរតនយោបាយពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានសម្រេចដកស្ពតឃោសនារបស់គណៈបកសង្គ្រោះជាតិមួយនៅក្នុងចំណោមបីចេញពីកម្មវិធីសម្បត្តិធរដែលត្រូវចាក់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាស្ថាប័នដែលជាក្បាលម៉ាស៊ីនរៀបចំការបោះឆ្នោតនៅកម្ពុជាបានលើកឡើងពីមូលហេតុនៃការសម្រេចចិត្តនេះគឺដោយសារតែលោកសំរងស៊ីជាតនដិតដែលអញ្ញាធ
ในบัตรบัญชีนั้นในเต้วิธีในการเรียบจำกัดบัตรชนาทได้บานจัดตกทาสปอร์ตโฆษณาระบอบลูกซ้อมแรงสีได้สนาล่างได้คณะปะสงครูจิตนุอาจเพื่อเอาประชีพบรอดมีการพ้นจรลอมพ้นจรลอมถบัตรลูกซ้อมแรงสีเนื้อตายจีตอนเด็ดได้อัญญาโทษการบุญเชียกลุ่มปุ่งตายสไปน์โรคจากลุ่นหรือลอยลิขิตปฏิสัตย์นี้เติบบานคณะกรรมการเชียร์เรียบจำกัดบัตรชนาทหากกัดถากโจโบพญาเต็กกันคณะปะสงครูจิตรุ่ยหายบรรทออปีเมียนกาพิพิษาเนื้อขนมจำนำสมาชิกโจโบนังเมธวิดำนาค
ដែលបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិនៅតែអាចចាប់ផ្សាយស្ពតឃោសនានេះបានទៅតាមមធ្យោបាយឃោសនារបស់ខ្លួនក្នុងករណីដែលមិនមានគណៈបញ្ញោបាយណាមួយប្រណងផ្ដាល់មកគោះជួបបោ គូជំនួយជូនថាស្ពតឃោសនាដែលគោះជួបបានសម្រាប់ដកចេញពីកញ្ចក់ទូរទស្សន៍ជាតិកម្ពុជានៅក្នុងកម្មវិធីសមត្ថៈដែលរៀបចំឡើងដោយគោះជួបនេះគឺជាស្ពតស្ដីពីការអំពាវនាវរបស់លោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងស្ថិតនៅក្រៅប្រទេសបានបង្ហោះវីដេអូឃ្លីបមួយនៅលើបណ្ដាញសង្គម Facebook របស់គណៈបក្សសង្គ្រោះជាតិក្នុងការអភិវឌ្ឍឃុំសង្កាត់នេះផងដែរលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានហៅសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគោះជបនេះថាគឺជារឿងអយុត្តិធម៌បណ្ដាញាណាក៏ដោយគណៈបក្សសង្គ្រោះជាតិនឹងនៅតែបន្តចាក់ផ្សាយឃោសនារបស់លោកសំរងស៊ីនៅតាមទីសាធារណៈត្បិតស្ពតឃោសនារបស់លោកសំរងស៊ីគ្រាន់តែជាការបញ្ចេញទស្សនៈនយោបាយរបស់ខ្លួនដើម្បីតម
Facebook របស់លោកជាង6នាទីនោះត្រូវបានគេចូលមើលជាង4លានអ្នកហើយ ចំណែកសភាសិបសួរស្លាកអូតូនៅប្រទេសថៃទី24ឧសភានេះបានបើកសវនកម្មរឿងក្តីមន្ត្រីអាតហុកបួនរូបនិងលោកនីចរិយាដែលប៉ណ្ដឹងប្រឆាំងនឹងការសម្រេចរបស់សាលាដំបូងដែលបានសម្រេចបន្តឃុំខ្លួនរយៈពេល6ខែទៀតសូមបញ្ជាក់ថាសវនកម្មនេះមិនមាន ជនត្រូវចាប់5នាក់ដែលមានលោកនីចរិយាអគ្គលេខាធិការរងក៏ចុបម្នាក់ផងដែរហើយត្រូវបានតុលាការរកឃើញថាបានបញ្ចុះបញ្ចូលឬលួងលោមកញ្ញាខុមច័ន្ទដារាទីហៅស្រីមុំមិនអនុញ្ញាតកាត់ដាល់សមត្ថកិច្ចចំពោះរឿងអាស្រូវផ្លូវភេទរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិតុលាការចោទប្រកាន់ពួកគេពីបទសុខបានសាក់សីនិងផ្សំគំនិតនៅក្នុងអំពើសុខបានសាក់សី កត្រមរយៈពេល5ខែដើមឆ្នាំ2017នេះបាតុភូតខ្យល់កន្ត្រាក់នឹងរន្ទះបាញ់បានឆក់យកជីវិតពលរដ្ឋកម្ពុជាសរុបតែ43នាក់និងរបួសចិត្ត19នាក់នេះបើតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបាតុភូតធម្មជាតិខ្យល់រន្ទះនេះកើតមានដំណើរគ្នានឹងបាតុភូតភ្លៀងកក់ខែហើយនឹងបន្តរហូតដល់ផុតរដូវវស្សានៅកម្ពុជាសូមស្ដាប់សេចក្តីរាយការណ៍របស់សេរីសុភ័ក្រ អ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកកៅវីបានបញ្ជាក់ប្រាប់វិទ្យុបារាំង AFE នៅថ្ងៃពុធនេះថាគិតចាប់ពីខែមករាដល់ខែឧសភាឆ្នាំ2017នៅកម្ពុជាកើតមានបាតុភូតរន្ទះបាញ់ដែលបានផ្ដាច់ជីវិតពលរដ្ឋខ្មែរ41នាក់នៅក្នុងនោះមានស្ត្រី13នាក់ព្រមទាំងបណ្ដាលឲ្យរបួស42នាក់ងាប់គួរក្របី28ក្បាលនិងបំផ្លាញផ្ទះសម្បែងអស់5ខ្នងនៅក្នុងពេលជាមួយគ្នានេះដែរបាតុភូតខ្យល់កន្ត្រា
ង្កឲ្យរបួស 35 នាក់
ព្រមទាំងធ្វើឲ្យផ្ទះដួលរលំនិងខូចខាតធ្ងន់ធ្ងរ៣៣៣ខ្នងផ្ទះរបស់ដំបូលខូចខាតមធ្យមជាង២៣០០ខ្នងរបស់ដំបូលអគារសាលានិងអគារផ្សេងៗ៤៨អគារនិងបង្កការខូចខាតដល់ដំណាំកៅស៊ូនិងតង្កែនជាច្រើនជាពិសេសនៅក្នុងខេត្តកំពង់ធំព្រះសីហនុនិងខេត្តបាត់ដំបងបាទធៀបនឹងរយៈពេល៥ខែដូចគ្នាក្នុងឆ្នាំ២០១៦បាទទុពភូររន្ទះបាញ់កើតមានប្រហាក់ប្រហែលគ្នាខណៈខ្យល់កន្ត្រាក់មានការថយចុះពាក់កណ្ដ
ពីសារសុភីឆ្នាំមុនប៉ាតុភុរន្ទះបាញ់បានបញ្ចប់ជីវិតមនុស្ស40នាក់របួស48នាក់និងសម្លាប់គួរក្របី យើងសូមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនិយាយពីរដ្ឋសភាអ៊ុយក្រែននៅថ្ងៃអង្គារទី23ឧសភាបានអនុម័តច្បាប់ដែលប្រមាណថាគណៈទីទូតនៅក្នុងទំហំយ៉ាងហោចណាស់ 75% ត្រូវផ្សាយជាភាសាអ៊ុយក្រែនច្បាប់នេះមានន័យជាវិធានការថ្មីតម្រង់ទៅបន្ថយការប្រើភាសារុស្ស៊ីនៅអ៊ុយក្រែនមុនពេលនេះរឿងកុនរុស្ស៊ីត្រូវបានដកចេញឲ្យជប់បញ្ចាំងតាមទូរទស្សន៍អ៊ុយក្រែនមិនតែប៉ុណ្ណោះក្រុងគៀវ
ដោយអនុម័តច្បាប់ថ្មីទើបរកឃើញខ្មាំងមួយទៀតសម្រាប់ខ្លួនដែលខ្មាំងនេះគឺបណ្ដាជនដែលនិយមប្រើភាសារុស្ស៊ីសូមស្ដាប់កែឆាយារីកាពីមូស្គូ ច្បាប់ស្តីអំពីកូតាភាសាផ្សាយតាមទូរទស្សន៍ត្រូវបានដំណាងនេះអ៊ុយក្រែនគ្រប់គ្រងដោយសម្លេងដល់ទៅ265រីឯចំនួនគឺតែ15សម្លេងហើយអនុប្រវត្តិគឺ10សម្លេងស្របនឹងច្បាប់នេះកាលណាទូរទស្សន៍ជាតិមានកាតព្វកិច្ចត្រូវផ្សាយកម្មវិធីខ្លួនជាភាសាអ៊ុយក្រែនក្នុងកូតាកំឲ្យតិចជាង 75%ដោយសារទោចំពោះលទ្ធផលនៃការបោះឆ្នោតនោះលោកប្រធានរដ្ឋសភាអ៊ុយក្រែនអង់ទ្រីអ៊ីប៉ារូប៊ីបានថ្លែងថាជាថ្មីម្ដងទៀតរដ្ឋសភាជាតិបានបង្ហាញឲ្យឃើញថាខ្លួនជាជាតិអ៊ុយក្រែនមិនពិតតែកំពុងព្យាយាមលុបចោលស្នាមដានសល់ពីអតីតកាលសូវៀតចក្រពត្តិច្បាប់ថ្មីនឹងចូលជាធរមានក្នុងរយៈពេលមួយខែរួចប្រកាសឲ្យប្រើប្រាស់ លោកក្រោយពីវាទទួលការចុះហត្ថលេខាដោយលោកប្រធានាធិបតីពេត្រូប៉ូរ៉ូសិនកូសិនអ្នកស្រុកអ៊ុយក្រែនជាទូទៅនិយាយពីភាសាគឺភាសាអ៊ុយក្រែននិងភាសារុស្ស៊ីប៉ុន្តែភាសារុស្ស៊ីត្រូវគេប្រើញឹកញយជាងគឺនៅតំបន់ខាងកើតរីឯភាសាអ៊ុយក្រែនគឺគេនិយមប្រើនៅប៉ែកខាងលិចប្រទេសសមាជិកសភាដូម៉ាជាសភាជាន់ក្រោមនៃរដ្ឋសភារុស្ស៊ីលោករូស្លានបាល់បេក ដែលតំណាងឲ្យខេត្តថ្មីចំនួន34គឺខេត្តគ្រីម៉េទឹកដីផ្ដាច់ចេញពីអ៊ុយក្រែនហើយភ្ជាប់មកនឹងរុស្ស៊ីកាលពីបីឆ្នាំមុនបានបរិហាររបស់ដែលហៅថាពោជនីយកិច្ចប្រឆាំងភាសារុស្ស៊ីតាមសម្ដីគាត់ម៉ាស៊ីនអំណាចអ៊ុយក្រែនដែលមិនអាចកំទេចតំបន់បាបោដុនបាសនៅប៉ែកខាងកើតជាតំបន់រុស្ស៊ីនិយមនិងមិនអាចគ្រប់ដង្ហើមទីបកគ្រីម៉េបានដូចចិត្តទើបរកឃើញខ្មាំងថ្មីសម្រាប់ខ្លួនខ្មាំងនេះគឺបណ្ដា
ដែលគាំទ្រអង្គការរដ្ឋអ៊ីស្លាមសូមបញ្ជាក់ថានៅក្នុងការវាប្រហារនៃភៀកខាងត្បូងកម្លាំងទាហាននិងកងរក្សាសន្តិសុខរបស់ហ្វីលីពីនដល់ប្រាំនាក់បានស្លាប់និងរងរបួសនៅក្នុងការវាប្រហារគ្នាមួយជាមួយនឹងក្រុមឧទាមប្រមាណជា100នាក់ដែលបានដណ្ដើមកាន់កាប់អាគារមួយចំនួននិងបានដុតបំផ្លាញសាលារៀនព្រះវិហារនិងមន្ទីរឃុំឃាំងផងដែរលោកឌូទេតេបានអះអាងថារូបលោកត្រូវតែប្រើប្រាស់ច្បាប់អញ្ញាសឹកដើម្បីថែរក្សាការពារប្រទេសក
ចំណែកលោកស្រីប៉កុនហេអតីតប្រធានាធិបតីកូរ៉េខាងត្បូងដែលបានបាត់បង់តំណែងដោយសារតែរឿងអាស្រូវពុករលួយត្រូវបានបញ្ជូនខ្លួនទៅបំភ្លឺនៅចំពោះមុខតុលាការដែលបានចាប់ផ្ដើមសវនកម្មនៅថ្ងៃម្សិលមិញតាមការរំពឹងទុកសវនកម្មនេះនឹងអូសបន្លាយជាច្រើនខែទៅមុខដើម្បីលាតត្រដាងរាល់ការពិតស្ដីពីសកម្មភាពពុករលួយដែលគេចោទប្រកាន់ទៅលើរូបលោករុកលោក ទៅលើរូបរបស់លោកស្រីយើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីនៅកូរ៉េខាងត្បូងស្ថិតិទីផ្លូវការចេញផ្សាយនៅថ្ងៃម្សិលមិញបានឲ្យដឹងថាចំនួនអ្នកទេសចរចិននៅកូរ៉េខាងត្បូងបានធ្លាក់ចុះដល់ 2 ភាគ 3 នេះខែមេសាកន្លងមកពិសេសអ្នកទេសចរជាក្រុមមូលហេតុមកពីរដ្ឋាភិបាលចិនបានហាមក្រុមហ៊ុនទេសចរនៅក្នុងស្រុកមិនឲ្យរៀបចំដំណើរទេសចរជាក្រុមតាំងតែពីពាក់កណ្ដាលខែមីនាដើម្បីជាការប្រឆាំងនឹងរដ្ឋាភិបាល
Wichu barang RFI Phnumping 92 MHz Siem Reap 92 MHz Bat Dembong Krung Presianu Neng Kempung Cham 94.5 MHz លោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ភពលោករៀបចំជូនដោយអៀងសុកមិញនីតិទស្សនៈសកលដើមនៅថ្ងៃនេះគឺជាភារៈរបស់វ៉ាសំណប់និងនិជងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុកមិញដែរ កសិកម្មស៊ីវិលនិងអ្នកពាក់ព័ន្ធនានាបានលើកយកបញ្ហាជនពិការមកនិយាយខណៈដែលការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4កំពុងតែដំណើរការបានរយៈពេល4ថ្ងៃមកទល់នឹងថ្ងៃពុធនេះអ្វីដែលជនពិការចង់បាននោះគឺការអភិវឌ្ឍមូលដ្ឋានតាមរយៈក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានគេរាប់បញ្ចូលផងដែរនៅការលើកកម្ពស់តម្លៃរបស់ជនពិការជនពិការប្រមាណជា500នាក់ដែលអាណត្តិក្រុមប្រឹក្សាឃុំសង្កាត់កន្លងមកមិនត្រូវបានគេយ
ក្តីរាយការណ៍របស់ញឹមសុផល ទោះជាមិនមានចែងនៅក្នុងគោលនយោបាយរបស់គណៈបកនានាក៏ដោយនៅក្នុងអំឡុងយុទ្ធនាការឃោសនារបស់ឆ្នោតដែលចាប់ផ្ដើមឡើងតាំងពីថ្ងៃទី21ឧសភាកន្លងទៅនេះក៏អ្នកពាក់ព័ន្ធនានាចង់ឲ្យគណៈបកដែលនឹងមានសមាជិកនៅក្នុងក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិក្រោយគិតគូរពីបញ្ហាជនពិការលោកងិនសៅរ័ត្ននាយកប្រតិបត្តិអង្គការជនពិការកម្ពុជា យើងសង្កេតឃើញការពីអនាគតមុននឹងក្រុមគណៈបកទាំងអស់នឹងគេអត់បានលើកឡើងថាតើនៅពេលដែលគេជាប់មេភូមិមេឃុំនឹងគេនឹងយកចិត្តទុកដាក់លើបងប្អូនជនពិការហើយនៅក្នុងអនាគតថ្មីនេះទៀតផ្សោតក៏យើងសង្កេតឃើញថាគណៈបកទាំងដល់ពីរនឹងយើងលើកឡើងថាគណៈបកអាខណ្ឌអំណាចមួយណាដែលគាត់អនុវត្តការងារជួយជនពិការប៉ុន្តែអត់ត្រូវឃើញជារបៀបរណាមួយថានៅពេលដែលពួកគាត់ជាប់ឆ្នោតជាមេភូមិមេឃុំនឹងតើគាត់មិនធ្វើអ្វីដើម្បីជួយដ
ជាការជំរុញការកម្ពុជាយើងសូមលើកទឹកចិត្តឲ្យគ្រប់គណៈបុគ្គលនិងបាយទាំងអស់យកវិធានបទពិការភាពហ្នឹងដាក់ធ្វើជាកូនយោបាយមួយដើម្បីធ្វើការវិចារណាអភិបាលនៅតាមក្រសួងបាទគណៈបុគ្គលពួកគាត់ត្រូវបានជ្រើសរើសជាមេឃុំជាមេឃុំថាតើពួកគាត់នឹងទទួលសេវាសុខភាពការអប់រំឬការងារដល់បងប្អូនជនពិការដែលមិនទៅពិគ្រោះជាប់យ៉ាងម៉េចតាមពិតជនពិការត្រូវបានគិតគូរនេះបើតាមលោកអែមច័ន្ទមករាអគ្គលេខាធិការ ក្រុមប្រឹក្សាសកម្មភាពជនពិការកម្ពុជាលោកថាតាមរយៈរចនាសម្ព័ន្ធនានាការងារជនពិការបានទៅដល់មូលដ្ឋានតាមរយៈអាជ្ញាធរ ទីមួយយើងបានបង្កើតនៃក្រុមប្រឹក្សាសកម្មភាពជនការផ្នែករាជធានីខេត្តនៅក្នុងក្រុមប្រឹក្សាសកម្មភាពជនការផ្នែករាជធានីខេត្តនេះគឺសវាយខេត្តអភិបាលគណៈអភិបាលរាជធានីខេត្តនេះគឺជាប្រធានកិត្តិយសអភិបាលរងនៃគណៈអភិបាលខេត្តនីមួយៗជាប្រធានហើយក្រៅពីនេះគឺជាហៅថាចៅសង្កាត់ឬមួយក៏អភិបាលរងស្រុក
ដែលសំខាន់មួយមួយនោះគឺលោកគឺជាសមាជិកនៃក្រុមការងារនេះអញ្ចឹងនៅក្នុងក្រុមការងារសកម្មភាពជុំពិសារណារីទនីខេត្តនេះគឺយើងបានដាក់ចេញនៅផែនការយុទ្ធសាស្ត្រជាតិស្តីពីសកម្មភាពដើម្បីធ្វើយ៉ាងណាឲ្យសមាជិកក្រុមប្រឹក្សាសកម្មភាពជុំការណារីទនីខេត្តនេះលោកយកទៅអនុវត្តនៅក្នុងមូលដ្ឋានរបស់ខ្លួនលោកយ៉ងទុំអេងនាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីសន្តិភាពនិងអភិវឌ្ឍន៍ក៏សង្កល់ថាន
ដល់ព្រមទាំងជនពិការដែរប៉ុន្តែគណៈកលការគលនយោបាយទាំងអស់ហ្នឹងគឺមិនបានយកទៅធ្វើវាឲ្យចេញជាសកម្មភាពជាក់ស្ដែងដើម្បីជួយដល់ជនពិការជាពិសេសហ្នឹងបានអត់មានបាទប្រឡងមកបាទអញ្ចឹងខ្ញុំថាការទៀមទាការតវ៉ាបោះជនពិការនេះជារឿងមួយល្អហើយបាទដើម្បីពង្រឹងស្មារតីដល់អ្នកនយោបាយក៏ដូចជាក្រុមឧស្សាហកម្មសកម្មហ្នឹងឲ្យយកចិត្តទុកដាក់ជាពិសេសទៅលើជនពិការហ្នឹងបាទលោកអែមច័ន្ទមករាបញ្ជាក់ថា អំឡុងយុទ្ធនាការឃោសនាបោះឆ្នោតនេះបញ្ហាពីការភាពក៏ត្រូវបានគិតគូផងដែរមិនខ្ចង់យុទ្ធនាការឃោសនាបោះឆ្នោតនេះក៏យើងបានគិតពីការធ្វើយ៉ាងណាឲ្យឃុំឃុំឬមួយក៏សង្កាត់ឃុំនឹងឯងគាត់បានយកនៅផែនការយុទ្ធសាស្ត្រជាតិនេះទៅជ្រៀតចូលទៅក្នុងផែនការអភិវឌ្ឍរបស់សង្កាត់ឬមួយក៏ឃុំនីមួយៗដើម្បីធ្វើយ៉ាងណាឲ្យគេហៅថាមានការគិតគូរដាក់បញ្ចូលជាអតិភិបនៅក្នុងវិស័យពីការភាពនេះនៅក្នុងការអភិវឌ្ឍ
ដែលមានការយកចិត្តទុកដាក់ក្នុងគោលនយោបាយខាងការវិសាជីវៈរបស់យើងគឺថាធ្វើម៉េចឲ្យជំនាញការនេះអាចក្លាយទៅជាជនដែលចូលឈ្មោះដើម្បីគេបោះឆ្នោតជាអ្នកបោះឆ្នោតឲ្យគេមានសិទ្ធិគ្រប់គ្រាន់ក្នុងការចូលរួមរបស់ស្ថាប័នឬក៏ឈ្មោះរបស់ស្ថាប័នអានេះគឺយើងបានដាក់ចេញនៅគោលនយោបាយនេះដែរលោកមិនសៅរ៉ាត់ មានបញ្ហាអ្នកខ្លះទៀតគ្នាការផ្លេកកាយហ្នឹងវាពិបាកហ្នឹងបាទអញ្ចឹងក្រៅថាផ្ដល់អត្ថប្រយោជន៍ឲ្យគាត់ហើយមួយទៀតត្រូវការលុបបំបាត់ការរើសអើងដែរដល់ជនពិការបាទហើយយើងណារឲ្យជនពិការហ្នឹងវាមានលទ្ធភាពធ្វើការងារប្រកបរបររកស៊ីអីតាំងគេហើយហ្នឹងបានជាពុកសាមាជិកខ្ញុំថាសម្រាប់គុំសង្កាត់លើនេះគឺគួរតែមានការពិធីពិសេសហើយយើងចាត់ដាក់ជាពិសេសដល់ជនពិការហ្នឹងគឺជារឿងមួយដែលល្អបាទមិនដូច្នោះទេលោកអែម
ពីមូលសម្បត្តិពាក្យស្នើសុំអីហ្នឹងនៅខាងកាត់ឃុំនីមួយហ្នឹងជាមួយនេះទីយើងឃើញមានស្មានឬមួយក៏ឃុំកាត់មួយចំនួនហ្នឹងមានសមាជិកខ្លួនឯងហ្នឹងក៏ជាជនពិការដែរហ្នឹងជាមួយទីពីរចំណុចទី3យើងឃើញថាបើថាឲ្យបានអនុវត្តទៅលើទាំង 25 រាជធានីខេត្តហ្នឹងយើងនៅមិនទាន់បានអនុវត្តបានគ្រប់ជ្រុងជ្រោយនៅឡើយទេដោយសារតែវាទាមទារឲ្យមានការជ្រៀតការលើកដឹងពាក់ព័ន្ធទៅនឹងរឿងផែនការយុទ្ធសាស្ត្រជាតិដែលគេប
ពីមួយតើតើនឹងសេវាហេដ្ឋារចនាសម្ព័ន្ធបង្គន់អនាម័យភិជាងគេការតាមសំខ្លោមិនបានគិតគូរអំពីជំរាលទី២មិនទីពេទ្យសាលារៀនមួយចំនួនធំក៏តែមានជំរាលសម្រាប់បងប្អូនជនពិការចំណុចពិសេសមួយទៀតតើតើនឹងបង្គន់អនាម័យនៅពេលដែលគាត់តាមសំខ្លោមិនបានគិតគូរជំរាលក៏ភិជាងអាចគន់ចោលហើយណាសម្រាប់បានគិតគូរអំពីបង្គន់ដូចយើងផ្សាយនៅទីក្រុងភ្នំពេញឬបង្គន់ដែលជំរាលការកាត់ឯងគួយបត់ជើងបានទេ ចំណុចមួយទៀតតើតើនឹងរឿងទឹកស្អាតទឹកស្អាតនឹងជារឿងរឿងការគិតលោជីដែរជនពិការដែលគាត់ប្រើអាហ្នឹងអាចអាចសេះបានទេអាចប្រើប្រាស់បានទេដោយសារគាត់មានរងងារមានជំនឿណាពួកគាត់អាចចូលក្នុងការប្រើប្រាស់យ៉ាងបានអញ្ចឹងគឺជារឿងដែលយើងស្នើសុំឲ្យខាង បើសិនជាគណៈបណ្ណាដែលគាត់ចប់មេឃុំមេឃុំគាត់ផ្ដល់អារម្មណ៍ដល់ការជួយបងប្អូនជនពិការបើយើងបានល្អប្រសើរណាលោកអានច័ន្ទមេក្រាបន្ថែម ការរបស់នោះគឺដាក់ធ្វើច្រើនណាឧទាហរណ៍ដូចជាការជំរុញឲ្យជំនការគាត់ចូលការងារតាមវិស័យសាធារណៈនៅថ្នាក់ខេត្តក៏មានដែរបងនៅថ្នាក់ខេត្តជំនការច្រើនណាស់ដែលបានចូលធ្វើការនៅតាមមន្ទីរឬមួយក៏សាលារដ្ឋបាលខេត្តនៅមួយហើយនិយាយពីក្រុមប្រឹក្សាស្ថានភាពជំនការរបស់យើងវិញនៅថ្នាក់រាជនីយខេត្តគឺមានម្នាក់ គឺយើងមានធានក្រុមប្រឹក្សាស្ថានភាពជំនការអញ្ចឹងមានយ៉ាងណីដែលថាយើងបានលើកចិត្តទៅដល់បងប្អូនជំនការយើងនៅថ្នាក់ក្រុមប្រឹក្សាទោះយ៉ាងណាលោកងិនសារ៉ាត់នៅតែមិនប្រកាសដោយសារតែគោលនយោបាយស្ដីពីជនពិការមិនត្រូវបានគណៈបកដែលកំពុងមមាញឹកឃោសនាបោះឆ្នោតលើកយកមកជជែក ប្រសិនបើយើងនិយាយអំពីការអភិវឌ្ឍសម្រាប់អ្នកទាំងអស់គ្នាដែលមានការបញ្ចូលបងប្អូនជនពិការវាជាការចាំបាច់ក្នុងការដែលគ្រប់គណៈបកនយោបាយទាំងអស់ត្រូវតែមានឌីបេតត្រូវតែមានការលើកឡើងក្នុងវេទិកាណាមួយទាក់ទងនឹងការឃោសនាបោះឆ្នោតបញ្ហាពិការភាពបើសិនយើងស្អែកទៅលើថាតាម SDG វាយើងថាគ្មានអ្នកណាម្នាក់ប្រតិភពជនពិការអភិវឌ្ឍអញ្ចឹងមានសម្លេងជនពិការម្នាក់ក៏មានតម្លៃស្មើនឹងអ្នកមិនពិការអ្នកផងដែរក្នុងការបោះឆ្នោតអញ្ចឹងប្រសិនបើគាត់ក្នុងករណីដែលគាត់ បានធ្វើជាវិធីការពីគ្រូយោបល់តកតងជាមួយនឹងពុំប្រយោជន៍នៃការដាក់បញ្ចូលជំនការក្នុងផែនការហើយគាត់គុំគុំសកម្មទេខ្ញុំជឿថាជំនការលំបាកក្នុងការធ្វើការសម្រេចចិត្តថាគណៈបកណាមួយគាត់គួរតែបោះឆ្នោតជូនអញ្ចឹងហើយបានជាខ្ញុំសុំលើកទឹកចិត្តថាប្រសិនបើគ្រូគណៈបកនយោបាយទាំងអស់គាត់ចាប់បានគិតគូររបស់បងប្អូនជំនការខ្ញុំជឿថាយ៉ាងហោចណាស់ក៏មានជំនការមិនតិចជាង30ម៉ឺនអ្នកដែរដែលមានសិទ្ធិបោះឆ្នោតនឹងអាចនឹងពិចារណា
ដែលគេចេះជំនាញផ្លែផ្លែច្រើនមាស់បាទអ្នកខ្លះចេះដល់វ័យកុំព្យូទ័រទៀតបាទអ្នកខ្លះចេះភាសាអង់គ្លេសអាចបកប្រែអស្ចារ្យរបស់អ្នកខ្លះទៀតជំនាញជំនាញបំលែងជីវិតមកគិតផ្សេងៗទៀតក្នុងវិស័យកសិកម្មវិស័យផ្សេងៗទៀតច្រើនបាទ ប៉ុន្តែរឿងដែលសំខាន់បំផុតដែលគុំសង្កាត់ធ្វើទី1ត្រូវឲ្យដឹងថាជនពិការនៅក្នុងឃុំរបស់ខ្លួននោះមានជំនាញអីខ្លះមានសមត្ថភាពអីខ្លះណាហើយឃុំសង្កាត់ត្រូវធ្វើអធិការនឹងជនពិការនោះគឺជាអ្នកដែលមានសេចក្តីត្រូវការចាំបាច់ណាស់ដែលត្រូវតែជួយគាត់កម្មវិធីនេះសហការឧបត្ថម្ភដោយសាណូហ្វីជាក្រុមហ៊ុនឱសថឈានមុខគេនៅប្រទេសបារាំងផ្ដល់ជូនដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទសម្រាប់តម្រូវការរបស់លោកអ្នកស៊ីនវិញជូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សហករណ៍សរីរាង្គខ្មែរលក់បន្លែសរីរាង្គផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុល សូមតាក់ទងលេខទូរស័ព្ទ 0778 9969 63 ឬ 0123 310234 កាហ្វេ Funon សញ្ញាមេដៃ កាហ្វេ ធម្មជាតិសុទ្ធ ឈ្ងុយឆ្ងាញ់ ផលិតដោយ ក្រុមយុវជន យុវនារី ខ្មែរ ក្រុមហ៊ុន Calling Film មានទទួលបិទ Sticker បន្ថយកម្ដៅ នៅក្នុងរថយន្ត និងអាគារដ៏មានប្រសិទ្ធភាព សូមតាក់ទងលេខទូរស័ព្ទ 093 22 00 23 ទេសនាព្រឹត្តិការកម្ពុជានៅឱកាសយុទ្ធនាការឃោសនារោគសម្លេងឆ្នោតនេះគណៈបកនយោបាយខំបញ្ចេញវោហារសាស្ត្រនិងអួតសម្ញែងពីគោលនយោបាយរបស់ខ្លួនអ្នកនយោបាយមួយចំនួនបានខំប្រឹងសន្យាជាច្រើនហូហែនៅក្នុងចំណោមការសន្យាទាំងនោះមួយចំនួនគឺឃើញទឹកជាក់ស្ដែងថាអាចប្រព្រឹត្តទៅបានប៉ុន្តែចំណុចខ្លះទៀតហាក់នៅតែមានមន្ទិលសង្ស័យដូច្នេះហើយឧត្តមនិងសាឡបងពីនិតមើលពាក្យសន្យារបស់អ្នកនយោបាយថាតើការឃោសនាសន្យាណ
មិនមែនជារឿងថ្មីទេដែលអ្នកនយោបាយតែងតែនាំគ្នាសន្យាយ៉ាងនេះឬយ៉ាងនោះជាច្រើនហោហែនៅក្នុងឱកាសឃោសនាបោះឆ្នោតសម្រាប់ការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នេះអ្នកនយោបាយមកពីគណៈបកទាំង12បានខំប្រឹងលើកពីគោលនយោបាយរបស់ខ្លួនជាច្រើនចំណុចតែរៀងខ្លួនគណៈបកខ្លះបានសន្យាដែលជាគោលនយោបាយចំនួន5ចំណុច យន្តការប្រាំបីចំណុចដល់3ចំណុចរហូតដល់បាក់ខ្លះមានទៅដល់27ប្រការឯណោះនៅក្នុងចំណោមគោលនយោបាយទាំងអស់នេះគឺជាទូទៅពាក់ព័ន្ធទៅនឹងជីវភាពរបស់ប្រជាពលរដ្ឋសេវាសាធារណៈការអប់រំសន្តិសុខកសិកម្មនិងការអភិវឌ្ឍមូលដ្ឋានជាដើមចំពោះអ្នកជំនាញអភិបាលកិច្ចមូលដ្ឋានការសន្យាខ្លះនៅក្នុងគោលនយោបាយរបស់បក្សនីមួយៗគឺអាចអនុវត្តទៅបានដោយគ្រាន់តែផ្អែកទៅលើឆន្ទៈនិងឧត្តមគតិដើម្បីអនុវត្តតែប៉ុណ្ណោះ ឧទាហរណ៍តាក់ទងទៅនឹងទូនីតិសមត្ថកិច្ចរបស់មេឃុំចៅសង្កាត់មានដូចជាការធ្វើសម្បត្តិកំណើតសម្បត្តិអាពាហ៍ពិពាហ៍ឬលិខិតបញ្ជាក់អត្រានុកូលដ្ឋានដោយលឿនរហ័សមិនយឺតយូរនិងមិនយកកម្រៃសេវាខាងក្រៅគឺពិតជាអាចធ្វើទៅបានទន្ទឹមនេះការសន្យាថាមេឃុំចៅសង្កាត់របស់ខ្លួននឹងមានវត្តមាននៅកន្លែងធ្វើការជាប្រចាំមិនគេចវេះម៉ោងការងាររដ្ឋបាលនិងមិនប្រព្រឹត្តអំពើពុករលួយ ក៏ពិតជាអាចអនុវត្តបានប្រសិនបើប្រធានក្រុមប្រឹក្សាឃុំសង្កាត់នោះមានសុឆន្ទៈដើម្បីអនុវត្តក្រៅពីនេះការជួយសម្របសម្រួលបច្ចេកទេសកសិកម្មជួយរកទីផ្សារទំនិញនិងជួយដោះស្រាយវិវាទតូចតាចនៅមូលដ្ឋានក៏គេអាចជឿថាសមាជិកក្រុមប្រឹក្សាមូលដ្ឋានពិតជាអាចមានលទ្ធភាពនិងសមត្ថភាពធ្វើកិច្ចការនេះបានផងដែរក៏ប៉ុន្តែមានគោលនយោបាយមួយចំនួនទៀត ដែលហាក់គួរឲ្យសង្ស័យនឹងទាមទារឲ្យមានការពន្យល់ពីស្ដារបន្តិចពីដំណោះស្រាយនិងធ្វើប្រមាណវិធីឬក៏បញ្ជាក់ពីរបៀបធ្វើដើម្បីអាចសម្រេចទៅបានចំពោះការសន្យាទាំងនោះមានការសន្យាជាច្រើនដែលគួរឲ្យមានមន្ទិលសង្ស័យតែយើងសូមយកតែពីចំណុចមកនិយាយសិនចុះទី1ការសន្យាលុបបំបាត់គ្រឿងញៀនហើយនឹងទី2ការសន្យាបង្កើនកញ្ចប់ថវិកាឃុំសង្កាត់ឲ្យបានច្រើនរាប់សិបម៉ឺនដុល្លារ ជាក់ស្ដែងទី1បញ្ហាគ្រឿងញៀនគឺជាសេចក្តីព្រួយបារម្ភរបស់មូលដ្ឋានក៏ដូចជាការបារម្ភរបស់ថ្នាក់ជាតិដែររដ្ឋាភិបាលប្រមាណ2ឆ្នាំចុងក្រោយនេះបានដុតដៃដុតជើងប្រឹងប្រែងធ្វើប្រតិបត្តិការកម្ចាត់គ្រឿងញៀនយ៉ាងខ្លាំងក៏ប៉ុន្តែនៅទីបំផុតនៅតែពុំទាន់អស់នៅឡើយហើយនៅតែបន្តចាប់បានជនល្មើសនិងគ្រឿងញៀនជាបន្តបន្ទាប់ ដោយនេះឃើញថាគឺដល់ថ្នាក់ប្រតិបត្តិការថ្នាក់ជាតិទៅហើយដែលមានកងកម្លាំងប្រដាប់អាវុធយ៉ាងសម្បូរបែបមានមធ្យោបាយយ៉ាងច្រើនក៏នៅតែមិនអាចកម្ចាត់បញ្ហានេះឲ្យដល់ឫសគល់នៅឡើយផងចូលទម្រាំថ្នាក់មូលដ្ឋានដែលមិនសូវសម្បូរធនធានទៅទៀតផងតើមានប្រសិទ្ធភាពកម្រិតណាដើម្បីលុបបំបាត់បញ្ហានេះដូច្នេះខសន្យាមួយនេះត្រូវទាមទារឲ្យមានការពន្យល់ពីសំណាក់អ្នកនយោបាយដើម្បីផ្ដល់វិធីដោះស្រាយឲ្យលំអិត ខសន្យាមួយទៀតតាក់ទងទៅនឹងការបង្កើនកញ្ចប់ថវិកាឃុំសង្កាត់ឲ្យបានច្រើនរាប់សិបម៉ឺនដុល្លារតាមធម្មតាថវិកាទាំងអស់ត្រូវកំណត់នៅក្នុងច្បាប់ថវិកាជាតិសម្រាប់ឃុំសង្កាត់គឺថវិកាត្រូវបានកំណត់នៅក្នុងមូលនិធិឃុំសង្កាត់ដែលមូលនិធិនេះក៏កំណត់នៅក្នុងច្បាប់ថវិកាជាតិដែរ យោងតាមច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់មាត្រា75គឺឃុំសង្កាត់មានសិទ្ធិទទួលយកធនធានវិភាគពីចំណូលរដ្ឋសម្រាប់ថវិការបស់ខ្លួនប្រាក់នេះផ្នែកខ្លះបានពីការប្រមូលពន្ធក៏ប៉ុន្តែតាមការអនុវត្តជាក់ស្តែងនៅរដ្ឋថ្ងៃនេះរដ្ឋបាលថ្នាក់ឃុំសង្កាត់មានប្រភពចំណូលសំខាន់ស្ទើរតែមួយគត់នោះគឺពីមូលនិធិឃុំសង្កាត់ ដែលចាត់ចែងរៀបចំសម្រាប់នឹងស្នើឡើងដោយក្រសួងមហាផ្ទៃនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបច្ចុប្បន្នឃុំសង្កាត់ទាំងអស់នៅស្រុកខ្មែរមានកញ្ចប់ថវិកាចន្លោះពី3ទៅ5ម៉ឺនដុល្លារតាមភូមិសាស្ត្រឃុំសង្កាត់តូចឬធំសម្រាប់អ្នកជំនាញអភិបាលកិច្ចមូលដ្ឋានមានជាអាចលោកអោកសេរីសុភ័ក្រជាដើមចំពោះអ្នកជំនាញរូបនេះបើគេក្រឡេកមើលត្រឹមតែស្ថានភាពចំណូលរបស់ប្រទេសរដ្ឋថ្ងៃ ពលគឺគេលំបាកនឹងដំឡើងកញ្ចប់ថវិកាឃុំសង្កាត់ណាស់ព្រោះគ្រាន់តែឧទាហរណ៍នៅក្នុងឃុំមួយឲ្យដល់ត្រឹម10ម៉ឺនដុល្លារតែប៉ុណ្ណោះគឺលំបាកផងចូលទម្រាំដល់គោលនយោបាយសន្យាផ្ដល់ប្រាក់រាប់សិបម៉ឺនដុល្លារឬច្រើនជាងនេះទៅទៀតនោះគឺគេមិនអាចដឹងថាអាចទៅរួចឬមិនទៅរួចនោះទេ
ទៅរួចឬក៏មិនទៅរួចក៏គេនៅតែមិនទាន់ដឹងព្រោះមិនទាន់បានសាកក៏ប៉ុន្តែការសន្យាដូចនេះគឺគួរឲ្យសង្ស័យសម្រាប់អ្នកជំនាញផ្ទាល់ដែលគេទាមទារឲ្យមានការផ្ដល់ប្រមាណវិធីនិងការបកស្រាយពន្យល់យ៉ាងសុក្រិតរួមទាំងប្រៀបធៀបទៅនឹងការអនុវត្តជាក់ស្ដែងថែមទៀតយ៉ាងហោចណាស់គួរគេត្រូវរកចម្លើយត្រឹមត្រូវចំពោះសំណួរខ្លះ ដូចជាសួរថាតើប្រមូលប្រភពថវិកាមកពីណាខ្លះថាតើវាអាចប្រមូលបានពិតមែនដែរឬទេឬថាតើចំនួននោះបានប្រមាណជាក់ស្ដែងប្រកបហើយថាតើវាអាចប៉ះពាល់ទៅដល់អ្វីផ្សេងៗទៀតដែរឬទេបើដកប្រភពថវិកាមកយ៉ាងដូចនេះនេះគ្រាន់តែជាសំណួរសាមញ្ញមួយចំនួនតែប៉ុណ្ណោះយ៉ាងណាក៏ដោយការសន្យាទាំងឡាយទៀតរបស់អ្នកនយោបាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់នេះមានចំណុចខ្លះ អាចអនុវត្តបានដោយអាស្រ័យតែទៅលើឆន្ទៈមនសិការរបស់មេឃុំចៅសង្កាត់ដែលគេកាទាំងអស់នោះស្ថិតនៅក្រោមដែនសមត្ថកិច្ចរបស់ខ្លួនក៏ប៉ុន្តែមានខសន្យាផ្សេងទៀតដែលមានភាពមិនច្បាស់លាស់ហើយខសន្យាខ្លះត្រូវរងចាំទៅដល់ពេលគណៈបកនយោបាយនីមួយៗនោះឈ្នះឆ្នោតជាតិនៅឆ្នាំក្រោយថែមទៀតទើបអាចមានសមាជិកសភាគ្រប់គ្រាន់បង្កើតរដ្ឋាភិបាលដើម្បីអនុម័តនិងអនុវត្តកិច្ចការនោះ ហើយនៅពេលអនុវត្តនៅក្នុងស្ថានភាពជាក់ស្ដែងទៅវិញទៀតក៏គេមិនប្រកាសថាអាចអនុវត្តធ្វើទៅកើតឬធ្វើបង្កើតយ៉ាងណានោះផងជារួមការសន្យារបស់អ្នកនយោបាយអាចមានច្រើនយ៉ាងគគុកទៅតាមគណៈបកនីមួយៗក៏ប៉ុន្តែត្រង់ថាតើធ្វើដូចម្តេចដើម្បីសម្រេចការសន្យានោះឬធ្វើដោយវិធីណាឬក៏គ្រាន់តែការនិយាយឲ្យទៅហើយៗឬក៏ជានុយបញ្ឆោតសំណួរទាំងនេះម្ចាស់ឆ្នោតចាំបាច់ត្រូវតែពិចារណាឲ្យមែនទែន រដ្ឋាភិបាលជប៉ុនបានសម្រេចអនុម័តការពីថ្ងៃទី15អូសភាលើសេចក្តីព្រាងច្បាប់ពិសេសមួយដើម្បីអនុញ្ញាតឲ្យព្រះចៅអធិរាជជប៉ុនធ្វើការដាក់រាជសម្បត្តិច្បាប់នេះនឹងត្រូវបញ្ជូនទៅឲ្យរដ្ឋសភាជប៉ុនអនុម័តការដាក់រាជសម្បត្តិនៃអធិរាជជប៉ុនគឺជារឿងមួយដ៏កម្របំផុតហើយមិនមានចែងនៅក្នុងច្បាប់ណាទាំងអស់គឺព្រះចៅអធិរាជអាគីហិតូព្រះអង្គឯងតែម្ដងដែលបានលើកសំណើសុំដាក់រាជសម្បត្តិនេះតើព្រះចៅអធិរ
ាងណាទើបបានជាប្រាថ្នាចុះពីរាជបល្ល័ង្កដូច្នេះសូមស្ដាប់ការអត្ថាធិប្បាយរបស់ម៉មពិសេសគណៈរដ្ឋមន្ត្រីជប៉ុនបានសរសេរក្នុងសេចក្តីព្រាងច្បាប់ពិសេសនេះថាដោយគោរពតាមព្រះរាជបំណងនៃព្រះចៅអធិរាជរដ្ឋាភិបាលជប៉ុនសូមធ្វើការស្នើច្បាប់ថ្មីមួយដាក់ជូនរដ្ឋសភាជប៉ុនដើម្បីកំណត់ពីការដាក់រាជសម្បត្តិរបស់ព្រះចៅអធិរាជជាការពិតព្រះចៅអធិរាជជប៉ុនអាគីហ៊ីតូមានព្រះរាជបំណងចុះពីរាជបល្ល័ង្កតែមិនមែនគ្រាន់តែចុះចេញទុករាជបល្ល័ង្កឲ្យព្រះរាជបុត្ររបស់ព្រះអង្គទេគឺព្រះអង្គប្រកាសជាមានបំណងណាមួយផ្សេងពីនេះលោក Motosuku Akashi មិត្តដ៏ស្និទ្ធស្នាលរបស់ព្រះចៅអធិរាជ Akihito បានមានប្រសាសន៍ថាព្រះចៅ Akihito មានបំណងដាក់រាជសម្បត្តិមែនតែបំណងពិតប្រាកដរបស់ព្រះអង្គគឺដើម្បីឲ្យមានការសើរើទៅលើក្រមច្បាប់គ្រប់គ្រងកិច្ចការព្រះរាជវង្សជប៉ុនទៅវិញទីព្រះអង្គដឹងថាដើម្បីដាក់រាជគឺគេត្រូវតែធ្វើកំណែទម្រង់លើច្បាប់គ្រប់គ្រងព្រះរាជវង្សនិងរាជបល្ល័ង្កដោយជៀសមិនរួចក៏ប៉ុន្តែទីបំផុតរដ្ឋាភិបាលជប៉ុនមិនបានជ្រើសរើសយកវិធីនេះទេរដ្ឋាភិបាលលោកស៊ិនជូអាបេបានសុខចិត្តធ្វើច្បាប់ពិសេសមួយបន្ថែមទៅវិញដើម្បីរៀបចំនីតិវិធីដាក់រាជសម្បត្តិនេះត្រង់ចំណុចនេះគឺរដ្ឋាភិបាលជប៉ុនបានបដិសេធមិនបានគោរពទៅតាមការចង់បានរបស់ព្រះចៅអធិរាជ Akihito ឡើយបើតាមការពន្យល់ខ្លះៗពីលោក Motosuku Akashi ខាងលើបានឲ្យដឹងថារដ្ឋាភិបាលជប៉ុនបានជ្រើសរើសយកជំរើសនេះក៏ដោយសារតែរដ្ឋាភិបាលជប៉ុនមិនចង់សើរើអត្ថបទច្បាប់ដែលគ្រប់គ្រងរាជបល្ល័ង្កនិងគ្រួសារព្រះរាជវង្សទេបើធ្វើការកែប្រែលើមាត្រាខ្លះវានឹងរុញច្រានឲ្យពាក់ព័ន្ធដល់មាត្រាដទៃដែលបង្កឲ្យមានភាពចាក់ស្រេះសំញាំជាពិសេសដល់នីតិវិធីនៃការតែងតាំងអ្នកស្នងរាជជាដើមហើយមួយវិញទៀតបើកែប្រែច្បាប់គ្រប់គ្រងរាជបល្ល័ង្កវានឹងចំណាយពេលយូរអង្វែងហើយអាចប៉ះពាល់ធ្វើឲ្យខកខានផែនការធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញដែលលោកស៊ិនស៊ូអាបេប្រាថ្នាសម្រេចឲ្យបាននៅក្នុងឆ្នាំនេះជាការពិតបើវិភាគពិនិត្យឲ្យមែនទែនព្រះចៅអធិរាជ Akihito ប្រកាសជាមានហេតុផលផ្សេងនៅពីក្រោយការដាក់រាជសម្បត្តិនេះគួររំលឹកថាព្រះរាជវង្សជប៉ុនក្រោយសង្គ្រាមលោកលើកទី2ត្រូវបានចាត់ទុកឲ្យនៅត្រឹមតែជានិមិត្តរូបតំណាងការបង្រួបបង្រួមជាតិជប៉ុនតែប៉ុណ្ណោះព្រះចៅអធិរាជពុំមានសិទ្ធិអំណាចអ្វីទាំងអស់គំថាឡើយដល់ទៅសិទ្ធិបញ្ចេញមតិយោបល់ក្នុងនយោបាយសូម្បីតែសិទ្ធិដាក់រាជសម្បត្តិក៏ព្រះអង្គពុំមានផងទេ
ក៏ឡងមកគេបានសង្កេតឃើញថាព្រះចៅអាគីហីតូបានអត់ទ្រាំខំមាត់សង្កត់ចិត្តមិនដែលមានប្រតិចារអង្គការទាក់ទិនទៅនឹងបញ្ហានយោបាយទេក៏ប៉ុន្តែមួយរយៈចុងក្រោយនេះព្រះចៅអាគីហីតូហាក់បានព្យាយាមសូកសៀតពាក្យសម្ដីខ្លះនៅក្នុងសន្ទរកថារបស់ព្រះអង្គដើម្បីដាស់តឿនរដ្ឋាភិបាលអភិរក្សនិយមរបស់លោកស៊ិនសូអាបេដែលមានបំណងចង់កែប្រែរដ្ឋធម្មនុញ្ញសន្តិនិយមរបស់ជប៉ុន ព្រះចៅអធិរាជជប៉ុនបានថ្លែងកន្លងមកថាសូមប្រជាជាតិជប៉ុនកុំភ្លេចអតីតកាលពីមហិច្ឆតាយុទ្ធានៃចក្រពត្តិជប៉ុនឲ្យសោះជប៉ុនត្រូវយកមេរៀនប្រវត្តិសាស្ត្រមកដាក់ខាងមុខដើម្បីកុំឲ្យដើរជាន់ដានចាស់តទៅទៀតក្នុងន័យនេះព្រះចៅអាគីហីតូបានសម្ដៅដោយចំចំទៅលើគម្រោងចង់បង្កើតកងទ័ពដែលរដ្ឋាភិបាលលោកអាបេចង់ធ្វើនោះ គ្រប់គ្នាបានសង្កេតឃើញថាព្រះចៅអធិរាជអាគីហីតូបានប្រឆាំងដោយប្រយោលទៅនឹងគម្រោងរបស់លោកស៊ិនសូអាបេដែលចង់ធ្វើកំណែទម្រង់រដ្ឋធម្មនុញ្ញបើព្រះអង្គចោះចេញពីរាជបល្ល័ងនោះព្រះអង្គអាចនឹងមានលទ្ធភាពនិយាយប្រឆាំងបានច្រើនជាងនេះទៅទៀតម្យ៉ាងវិញទៀតការដាក់រាជដែលពុំធ្លាប់មានបែបនេះក្នុងរយៈពេលជាង200ឆ្នាំចុងក្រោយនេះគឺព្រះចៅអធិរាជគឺជាអតីតក្រុងរាជអស់មួយជីវិត ក្នុងនេះព្រះចៅអាគីហីតូដែលប្រជាជនជប៉ុនគោរពស្រឡាញ់បំផុតនោះចង់បង្ហាញថាព្រះអង្គក៏ជាមនុស្សធម្មតាហើយព្រះអង្គចង់ឲ្យមានការផ្លាស់ប្តូរខ្លះនៅក្នុងការគ្រប់គ្រងគ្រួសារព្រះរាជវង្សជប៉ុនដើម្បីបត់បែនឲ្យទាន់សម័យកាលបច្ចុប្បន្នជប៉ុនមិនមែនជាអាណាចក្រដូចក្នុងសម័យព្រះចៅអធិរាជមួយជីទៀតឡើយតាមរយៈការសម្រេចចុះពីរាជបល្ល័ង ព្រះចៅអាគីហីតូសង្ឃឹមថាអាចនឹងធ្វើឲ្យមានចរន្តថ្មីដែលគិតគូរដល់ការធ្វើកំណែទម្រង់ច្បាប់គ្រប់គ្រងរាជបល្ល័ងទាំងមូលតែម្ដងទូយ៉ាងដូចជាការសើរើនៅនីតិវិធីជ្រើសរើសរាជធានីមកស្នងរាជបល្ល័ងព្រះរាជវង្សជប៉ុនគ្រប់គ្រងដោយច្បាប់ដែលមានលក្ខណៈរើសអើងបំផុតចំពោះមនុស្សស្រីអ្នកស្នងរាជត្រូវតែជាបុត្រប្រុសឬជាបងប្អូនបង្កើតភេទប្រុសរបស់ព្រះចៅអធិរាជ បច្ចុប្បន្ននេះព្រះចៅអាគីហីតូមានបុត្រត្រាតែមួយអង្គគត់គឺព្រះអង្គណារូហីតូដែលនឹងត្រូវឡើងមកសោយរាជ្យក៏ប៉ុន្តែព្រះអង្គម្ចាស់ណារូហីតូមានបុត្រីតែមួយអង្គគត់ដូច្នេះតើអ្នកណានឹងត្រូវឡើងមកសោយរាជ្យបន្តចំណុចទាំងនេះហើយដែលអាចចោទជាគំនិតដើម្បីរៀបចំសាររើឲ្យមនុស្សស្រីអាចឡើងគ្រងរាជ្យបានតាមពិតទៅក្នុងប្រវត្តិសាស្ត្រជប៉ុនក៏ធ្លាប់មានព្រះចៅអធិរាជជាស្រីដែរ បន្ថែមពីនេះទៀតគេអាចពិចារណាបើកពង្រីកផ្លូវឲ្យបងប្អូនជីដូនមួយអាចឡើងគ្រងរាជ្យក៏បានរដ្ឋាភិបាលអភិរក្សនិយមជប៉ុនមិនចង់ប៉ះពាល់ដល់ប្រពៃណីចាស់បុរាណនេះនៅក្នុងពេលនេះនៅឡើយទេបើតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានជប៉ុននៅក្នុងគម្រោងច្បាប់ពិសេសស្ដីពីការដារីសម្បត្តិ គឺពុំមានកំណត់ពីការកែប្រែមេត្រាច្បាប់នៃក្រមរាជវង្សឡើយតែយ៉ាងណាជំរឿរបស់រដ្ឋាភិបាលជប៉ុននេះគឺវាគ្រាន់តែជាការពន្យាពេលមួយរយៈតែប៉ុណ្ណោះចង់មិនចង់រាជវង្សជប៉ុនបានដាក់ដល់ដំណាក់កាលមួយដែលត្រូវតែធ្វើកំណែទម្រង់ជាចាំបាច់ទស្សនៈសារព័ត៌មាន នៅក្នុងនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនអ្នកស្ដាប់យុទ្ធនាការឃោសនាបោះឆ្នោតក្នុងថ្ងៃទី4បានក្លាយជាប្រធានរឿងសំខាន់របស់កាសែតនៅស្រុកខ្មែរដែលបានចេញផ្សាយនៅថ្ងៃនេះផ្ដើមចេញពីកាសែតកម្ពុជាថ្មីកាសែតដែលមាននានាការគាំទ្ររដ្ឋាភិបាលមួយនេះបានដាក់រូបភាពពីផ្ទាំងធំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយមានចំណងជើងពីរជួរនៅផ្នែកខាងលើថាសម្ដេចតេជោប្រធានគណៈបកប្រជាជនកម្ពុជាប
ហើយបានសរសេរថាការចូលរួមនឹងហាយខបួនខូសនាបោះឆ្នោតនេះធ្វើឡើងតាមការអំពាវនាវរបស់សមាជិកសមាជិកាបកនិងអ្នកគ្រប់គ្រងគណៈបកប្រជាកម្ពុជាដែលចង់ឲ្យសម្តេចចេញមុខនិងដើម្បីជាការលើកទឹកចិត្តដល់សមាជិកសមាជិកានិងអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជា ចំណែកឯកសាររស្មីកម្ពុជាដែលជាកាសែតមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលមួយទៀតក៏បានចុះផ្សាយពីរឿងនេះនៅលើទំព័រមុខផងដែរប៉ុន្តែរឿងសំខាន់មួយទៀតរបស់កាសែតរស្មីកម្ពុជានេះគឺមន្ត្រីធម្មការកំពុងតែតាមដានរឿងព្រះសង្ឃហែបៈមកតាមកាសែតនេះបានបង្ហាញរូបភាពរបស់ព្រះសង្ឃជាច្រើនអង្គកំពុងតែគង់នៅលើរថយន្តនិងគង់នៅលើរ៉ឺម៉កកង់បីដែលមានពាក់មួកតំណាងអគណបកនយោបាយនិងមានការទង់ជាតិនិងទង់បកផងនោះរស្មីកម្ពុជាបាន
ព្រះសង្ឃទៅមន្ត្រីសង្ឃនៅតាមបណ្ដាខេត្តដើម្បីពិនិត្យផ្ទៀងផ្ទាត់មើលថាតើព្រះសង្ឃដែលបានចូលហែកឃោសនារកសំណេចណប់របស់គណៈបដិយោបាយនោះគឺជាព្រះសង្ឃពិតមែនឬមិនមែនហើយបើជាព្រះសង្ឃពិតមែនតើជាព្រះសង្ឃគង់នៅវត្តណា
រដ្ឋមន្ត្រីការបរទេសបានរំលឹកថាក្នុងរយៈពេលប្រមាណថ្ងៃមកនេះរូបភាពតែព្រះសង្ឃចូលរួមហែគណៈបញ្ញយោបាយក្នុងការឃោសនារោគសម្លេងឆ្នោតសម្រាប់បោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ត្រូវបានគេថតបង្ហោះប្រងព្រឹត្តពេញ ចំណែកឯកសារខ្មែរថាជាភាសាអង់គ្លេសវិញបានចុះផ្សាយពីរូបភាពមួយផ្ទាំងធំនៅចំកណ្ដាលទំព័រមុខដែលរូបភាពមួយចម្រៀងគឺជាអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាជាស្ត្រីខ្មែរអ៊ីស្លាមនិងម្ខាងទៀតគឺជាស្ត្រីអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលគេដឹងថាគឺជាកញ្ញាកមនុស្សជាកូនស្រីរបស់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិ ខ្មែរថាបានដាក់ចំណងជើងរឿងជាភាសាអង់គ្លេសនេះថា head to head ដែលបានបញ្ជាក់អំពីយុទ្ធនាការឃោសនាបោះឆ្នោតក្នុងមួយរយៈពេលមួយខែពេញនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែការប្រមូលផ្ដុំត្រូវបានកាត់បន្ថយបើប្រៀបធៀបនឹងការបោះឆ្នោតជាតិកាលពីឆ្នាំ2013 យើងបន្តទៅអានកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញកាសែតនេះបានដាក់ចំណងជើងធំៗនៅលើទំព័រមុខថាពលរដ្ឋនាំគ្នាចេញមកគាំទ្រគណៈបេក្ខនារីបកសង្គ្រោះជាតិត្រូវតុលាការកោះឲ្យចូលខ្លួនឆ្លើយបំភ្លឺចំពេលឃោសនា ព្រមពេញពោះបានដឹងថាពលរដ្ឋមកពីឃុំអូចាប្រមាណជា100នាក់កាលពីខែមេសាមិញបានចេញមកគាំទ្រដល់ពេខនារីសង្កាត់អូចារបស់គណៈបក្សសង្គ្រោះជាតិគឺកញ្ញាស៊ិនចាន់ពើរ៉ូសេតខណៈដែលពេខនារីរូបនេះចូលខ្លួនទៅបំភ្លឺនៅតុលាការសាលាដំបងខេត្តបាត់ដំបងទាក់ទងទៅនឹងរឿងមិនគោរពតាមសេចក្តីសម្រេចរបស់តុលាការលើសំណុំរឿងទំនាស់ដីធ្លីតែកញ្ញាមិនបានសម្ដែងការតក់ស្លុតនោះទេ ចំណែកកាសែតដឹកេបូឌីដេលីវិញក៏បានចុះផ្សាយពីយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4កាលពីខែមេសាមិញនេះផងដែរដែលបានដាក់ចំណងជើងរឿងសំខាន់ថា CNOP និង CPP ប្រមាណធ្ងន់ធ្ងរថានឹងមានផលវិបាកកើតចេញពីការបោះឆ្នោត បាទតាមកាសែតនេះបានស្រង់ប្រសាសន៍របស់លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលបានប្រមានការពិខែមិនសាមញ្ញថាការជ្រើសរើសខុសនៅក្នុងការបោះឆ្នោតឃុំសង្កាត់ក្នុងពេលដ៏ខ្លីខាងមុខនឹងនាំមកនៅភាពក្រីក្រទុក្ខវេទនានិងការភ័យខ្លាចស្របពេលដែលមន្ត្រីគណៈបក្សកាន់អំណាចបានបន្តចាត់ទុកការបោះឆ្នោតគ្រប់គ្រងគណៈបក្សប្រជាធិបតេយ្យថាគឺជាការបោះឆ្នោតគ្រប់គ្រងអមានសង្គ្រាមនិងចលាចលនៅក្នុងសង្គមដូចជាបូឌីដេលីបានស
ដែលមានការប្រឆាំងនឹងរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលដើម្បីទប់ទល់នឹងភាសាខ្លាំងៗរបស់គណៈបកប្រយោគកម្ពុជាដោយមិនអោយបំពានច្បាប់បោះឆ្នោតដែលហាមប្រាមការចេញប្រមាថ ចំណែកជារឿងមួយទៀតរបស់ដឹកខេមបូឌៀដេលីគឺមេឃុំប្រដឹងអ្នកកសែតដែលសួរសំណួរអ្នកភូមិពាក់ព័ន្ធទៅនឹងការបោះឆ្នោតប្រធានរឿងសំខាន់មួយទៀតរបស់កសែតដឹកខេមបូឌៀដេលីគឺគ្រឿងសម្អាងខ្លាញ់ៗជាង30តោនត្រូវបានរឹបអូសនៅក្នុងការឆ្មក់បង្ក្រាបចុងក្រោយនៅក្នុងខណ្ឌចំការមន បើតាមដែលគេមកដែលលីវាគឺជាផ្នែកមួយនៃយុទ្ធនាការបង្ក្រាបរបស់ក្រសួងលើផលិតផលខ្លាញ់ខ្លាយដោយមានផលិតផលគ្រឿងសម្អាង70តោនត្រូវបានរឹបអូសក្នុងការឆ្មក់ចូលចំនួន2លើផ្សេងគ្នាកាលពីដើមខែនេះយើងមកបន្តបញ្ចប់នីតិទេសនាសារព័ត៌មានរបស់យើងនៅថ្ងៃនេះដោយបន្តអានកាសែតភ្នំពេញប៉ុស ព្រំពេញពោជាភាសាខ្មែរបានដាក់ចំណងជើងរឿងមួយទៀតក្រៅពីយុទ្ធនាការឃោសនាបោះឆ្នោតនោះក៏សារក៏បានស្រង់ប្រសាសន៍របស់លោកឈៀងវុនដែលជាអ្នកនាំពាក្យរដ្ឋសុភាជាតិកម្ពុជាថាសាររដ្ឋអាមេរិកនៅទីក្រោយបដិវត្តន៍ពណ៌ប៉ុន្តែអ្នកនាំពាក្យស្ថានទូតអាមេរិកបានច្រានចោលចំពោះការលើកឡើងនេះហើយអង្គការក្រៅរដ្ឋាភិបាលមួយចំនួនក៏បានថ្លែងថាការតវ៉ានានារបស់ប្រជាពលរដ្ឋកន្លងមកមិនមែនជាបដិវត្តន៍អ្វីនោះទេ ជាមរតកបន្សល់ទុកដោយប្រពៃណីពាន់ឆ្នាំរបស់ចិនការព្យាបាលជំងឺដោយប្រើមជ្ឈុលជាវិធីសាស្ត្រព្យាបាលដោយផ្ដោតទៅលើបណ្ដាញឬចរន្តធម្មពលនៅក្នុងខ្លួនមនុស្សបើតាមវិទ្យាសាស្ត្រចិនដំណើរធម្មពលរត់ស្រួលនឹងធានាបាននៅសុខភាពល្អនិងមានលំនឹងវិទ្យាសាស្ត្រនេះបានទទួលការរាប់អាននិងការទទួលស្គាល់កាន់តែច្រើនឡើងច្រើនឡើងពិសេសពីសំណាក់ ក្រុមអ្នកវិទ្យាសាស្ត្រសុខាភិបាលសម័យទំនើបអ្នកស្រីអៀបសុផានីគ្រូបង្រៀនផ្នែកគិលានុបដ្ឋនៅទីក្រុងប៉ារីមានឯកទេសផ្នែកមជ្ឈលវិទ្យាសាស្ត្រសូមបំភ្លឺជូនដោយត្រួសត្រាសនៅវិធីសាស្ត្រព្យាបាលបែបបុរាណមួយនេះជម្រាបសួរអ្នកស្រីអៀបសុផានីយ៉ាចាជម្រាបសួរនាងថ្ងៃនេះ នាងខ្ញុំសូមអនុញ្ញាតជម្រាបសួរអ្នកស្រីថាមជ្ឈលវិទ្យាសាស្ត្រនេះជាអ្វីដែរទៅចាចាពាក្យថាមជ្ឈលវិទ្យាសាស្ត្រហ្នឹងគឺជាវិធីមើលជំងឺតាមក្បួនរបស់ចិន
ហើយដែលចូលមកស្រុករាំងតាហែលជាជាង ពីប្រពៃថាមជុលវិទ្យាសាស្ត្រដែលប្រើជាភាសាខ្មែរនឹងមិនដឹងយ៉ាងម៉េចបានគេប្រែអញ្ចឹងយ៉ាងពីព្រោះអាចគឺពងទាគឺបើពាក្យបារាំងគេថា គឺត្រូវមានធម្មពលដែលរត់ពេញខ្លួននោះមានគឺជាកម្លាំងយើងហៅថាខ្យល់ក៏បានដែរអាចប្រែថាកម្លាំងនៅក្នុងខ្លួនយើងដែលធ្វើឲ្យមនុស្សរស់ទៅប្រមាណនោះអាចរស់បានណានាងចាចាទៅនៅលើរូបម្នាក់ម្នាក់នោះវានឹងខ្សែនឹងស្ពេញខ្លួននៃកណាយើងរស់ចំណុចគេហៅបារាំងហៅថាពងដល់គឺពងទាគឺចំណុចតាមវិទ្យាសាស្ត្រនឹងចាក់តាមនឹងទៅយើងមើលជំងឺបានចាចាតែមានជំងឺអីឲ្យប្រកាសខ្លះតែអាចរៀបរាប់បានខ្លះទេចាចាមកជួបវិទ្យាសាស្ត
ជំងឺដែលគេអាចមើលបានច្រើនតែជំងឺណាដែលសរីរាងរបស់យើងនឹងមិនតន់មានវិថាស្លាកស្នាមនៅឡើយមិនតន់ឈឺមិនពេលនេះណានាងគឺថាវាមានដូចគឺកណាថាមពលវារត់សរីរាងទៅប្រមាណវារត់មិនល្អវាធ្លាក់វាគៀងវាច្រើនហួសបន្តិចនេះយើងអាចមើលបានហើយតែបារម្ភថាថាទ្រុបហ្វង់ស៊ីណែលណានាងគឺមិនតន់មកលីយ៉ុងអូហ្គានិកទេ จ้าจ้าคณะทุกฟังก์ชันนั้นยังมือบางออกนั้นอาจมือเชียร์ก่อนแต่ตอนเลี้ยงองค์กรนี้หายนั่งปิดบ่าอันนั้นเตรียมการเวียกกับเอ๋อันนั้นคือทาเป็ดข้างโปรตีนของเราจริงๆประกายเชียร์นั่นเองจ้าจ้าเด็กเนี้ยบาสิกได้ท่าจมูกเอาไว้เดี๋ยวอาจจะเชียร์บ่าโดยการปรับประมาณจุลวิทยาศาสตร์นุ๊กคือตัวแต่ชีจมูกได้แตะตรงแต่นั้นใส่จะทรงไปทำมาปนเมื่อขนมคล้วนเหมือนแมงชีจมูกได้มีรูปบุษนามไอเต้นั่นคืออัดเต้ จะรูปบุษนามไอ้กันนะชื่อยังอาจเฟอร์ไอทอยชื่อบางก็เป็นได้เหมือนอาจเอาเชี้ยบัดมาเป็นบางนั่นเองจ้าเจ้าไปจนสั้นจีจมือเอาไว้มวยได้บังกอดได้มีโรคได้วิริสตายจมือแล้วก็ยังอันนั้นก็อาจเมื่อการอาจเมื่อบางคลาดได้อาจเมื่อบางปีโป้ตามเดนโลกสุเยดโมฮองเดนเนชเนโยวิธีจำโจลวิทยาศาสตร์มาบอกสักครั้งก็ท่า ก็สังเกตเคยในปฏิจจ์ที่อาจมือจมือสมรรถโดยจับมาเนียงโดยพระมิจฉุติเชษฐานั้นจมือสมรรถโดยพระมิจฉุติเชษฐาโลกิธาบ่มีในรูปโจรก็อาจมือฉับหักยมการพิสูจน์บอกยมคือโดยที่ยมสายหายตั้งจมอกเองเป็นเลยจมือเป็นแขนเนี้ยนั่นก็ อาจจะปรามาจุลวิทยาศาสตร์มือบานนั่นเองจ้ะในระบบนี้เกิดการแต่งเงี้ยแต่ระบบมาจุลวิทยาศาสตร์นั้นเป็นได้เงินจมูกสเตรจมูกแตะโตนุ่มเพลย์จัดการทัตติกะแมนนาฬิติจ้ะจ้ามาจุลวิทยาศาสตร์อาจมือโรคสเตรสโรคได้มีอารมณ์มันอ๋อกับกายนาฬิกาคือถ้ามือตื้ออาจมีสมรู้อารมณ์บานออกมาฟิน ก็เป็นตายเงินส้มจะเรียนจะเรียนเงินติดท่ามาช่วยเด็กเชื้อสายเชียร์วิธีได้ต้นพลนนั่นเองเพียบบาดแบบสับสนไปใช่ไหมต้องปราเป็นติดอย่างมาดองนั้นก็บาเชียร์บุษณ์เชียร์เมียนจมูกคลาสคือถ้าเตะจับบานเตะตามจับบานฉลาดลองติดอย่างเตะกาเปิลวิเลเวนมันติดอย่างวิธา ออกมาทาจมือรำไรนึงตอนต่อสู้ไปอย่างจงกาตึกดอกบองรำดอกบองไผ่ดองไอ้เจ้าบัสนจีจมือโดยเจ็บกระซายไอ้มาดองปีดองวุ้ยบ่ชื่อไว้เนี่ยฉับฉับสู้จ้าเบอร์ยืนฉับเมื่อละน่ะจ้าจ้าเนี่ยคลาสเกนใหญ่ทากาเพียบบาดได้ปลาเมื่อช่วงวิเชียร์สานุกกรอนแต่ชีกาสำร้อนจมือแบบมวยระยะที่ตาจีกาปนได้หรือตีสำร้อนจมือมวยระยะการน้ำเย็นเลี้ยงจงออกเงินกันนาสไรเรียนแบบบ่เยอะนู้นไปชื่อหายนั่นเองจ้า บัสเซนเชียนเลือดตาเลือดตาหมกปูดิถ้าทำปูนรุ่นสูลโดยเฉพาะโดยเฉพาะทำปูชั้นหูโดยเฉพาะทำปูเตะหูไอ้นั่นเป็นต้นตึกบอลสไรเรียงมันบอลชื่อมันบอลสไรเรียงมันชื่อเตะอันนั้นคือยังอาจมือบานฉับๆก่อนตายบัสเซนเชียจับชื่อคลังหายดิถ้าคลังก็ชื่อคลังหายหรือก็เปียชื่อคลังหายดิเตะกาเบียกัดไอ้นั่นครั้งนับ
ก้องสำรองให้นักสมรรถนั้นมันเจียจ้ะอันนี้บัดซึ่งจีเนียสยมโจทย์ใส่ซีจมเรือเลือพนายเพียบาลคือนับไปแต่ตอนนู้นเนียสยมเตรียมรับพระทัชชื่อไอชื่อไอหายหรือก็จะไม่ก็รู้ก็ครูแปดกวาดหมกสตีบกวาดมะเมิดกำหนดท่าตาตรวจจับจูหรือจีเนียกบูนหรือบอกเกจ้ะจีเนียกบูนลำใบเมิลคือทามุนบงกินเมิลปีเรื่องตึกโมกปีสังเกตเคยรูปเรียงกายหายเกสู้เมียนสมนัวหายเมียนสตีบหายเมียนบัดจีจ่อ จิตจ่อจิตจ่อในนั้นใบเป็นเชิงเป็นสนามนั้นจิตจ่อหรือบ่กระบวนการเรียนฉลาดนั่นเองคือการกรุ๊ปแสดงมือมวยคือในเรื่องจิตจ่อตึงใบเชิงตึงใบสนามนั่นเองดังนั้นเกมเมอร์เตอร์ถ้าจิตจ่อนั้นใบยังไม่ได้เรียนครูบาจูดหรือก็ตู้หรือก็ทอมหรือก็เรียกเรียนฉลาดนั่นเองตึงอ๋อเรียนเรียนจิตจ่อนั้นเรียนหรือหดลำหมก ให้ผมไปเรียนใช่ไหมเติร์ดแต่ฮับผมไปอยู่จิตจ่อนั่งอัดบานจะมาหลอกนึกน้องกาพี่บ้านมาโดนมาโดนตัดปลาปริยัติอยู่ด้วยจ้ะจ้ะจมพวกกาพี่สาวบอกขยมกันน้ำมือเนี่ยจมือเสียบตรงเกศัวปีเรื่องจมือโรจิตจ่อไอรู้เติร์ดยังโรบานเนี่ยยังสติหายยืนเฟอร์แต่ตัวมองดำไปเรื่องจมดวงเราเรื่องจมดวงงวยหาย คือจะเราไปจะรู้ฉันตกมันจุลปีมาเพย์เตอร์สามสิบนาทีจ้าจ้าตั้งไปประจอยเอาไว้จ้าในจะรู้ยังตกเรียนติดเอาดำไปเอาเรียเอทุกกาจ้าจ้าเอาเวทุกกาในเลือกสายทำมาปูนหนึ่งบานจะตกดำเพย์นาทีเตอร์สามสิบนาทีจ้าจ้าตรงจุดนั้นเองนี่คือจังจุดเหตุเป็นจะซื้อท่าต้าการจับมาจูบจีซานี่มีนครุฑหนักได้หรือเต้นี่คือจังจุดเหตุส่วนจังอุปมาหันเจอุปมาตาขนมกันไหนยังจับเข้าต่อใส่เต้ตามีพอริบาเอาไว้คลาได้หรือก่อน มันซึ่งที่ยืมเรียนอดบานจะมาหล่อให้อนุวัตตามวิธีจะคือธรรมดามีนพอริบาคลังคลานเต้ริบัวมาจุลเมียงเป็นเลยจะเต้นคือจะตามมาจะมักสายธรรมปวลจมดกสายธรรมปวลนั้นคือเชียร์สายมุ้ยได้มินเลยสายเชียมเลยสายหลังสติมินเลยสายอาซาเต้จ้าคือจะเว็บเซ็งบอยไลเซ็งนั่นเองให้กันนะจ้า ตามรู้ยังจะเชื่อยังจะเรียนยังจะมาจุลให้มาจุลบัดซึ่งจะยืมปลามาจุลได้แล้วจะมาดองจอมาดองอันนี้มันเปลี่ยนเปลี่ยนพอริบาตีจ้าเนื้อเป็นอะไรยังจะจุลเจียสานี่ถ้าตายอาจมีนบ่มรามันเอาเพียบบาจมือจมใบเจียสักเป็ดปัจจุบันได้หรือเปล่าจ้าบ้านจมูกนี่เนี่ยมันไปชังดึงวิธีเพียบบาหรือบ่ไปทางเล็กเต้เติร์ดจมูกไปถ้ามีนจมือคลาดด้วยจมือคลั่งด้วยเจียกองแสต่างๆจ้าเกี่ยมคางโปรตีนคลั่งนั้นกิสกอลถนอมฉลานเกี่ยมมือบ้านอ๋อก็มันตายมาจุ
ចាចាចាចោលនៅពេលដែលយើងបានទទួលការព្យាបាលដោយចាក់បញ្ចូលវិទ្យាសាស្ត្រនេះហើយហើយបើសិនជាមានលទ្ធផលល្អយើងគួរតែបន្តទៅទៀតបើសិនជាមានលទ្ធផលមិនល្អមិនបាច់ខំប្រឹងត្រូវតែតាមតស៊ូតាមតស៊ូបីបួនដងបើសិនជាបីបួនដងវាថាគ្មានលទ្ធផលល្អទេក្រែងលោមានចំនួននឹងខ្លាំងជាងលើសពីមជ្ឈបាយរបស់ចាក់បញ្ចូលវិទ្យាសាស្ត្រណាមានដូច្នេះបានសេចក្តីថាប្រហែលជាមានអ្វីដែលខ្លាំងជាងនឹងដូច្នេះតោងទៅមើលតាមវិធីពេលខាង
ដែលបានជួយបញ្ជាក់បានឈៀងជុលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលបានជួយបញ្ជាក់ខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ FV សូមអរគុណសូមជម្រាបលា